ចំពោះការបៀតបៀនគឺមានច្រើនចំពោះទី1គឺគ្រួសារចា៎អាចនិយាយបានថាគ្រួសារទី1គឺគាត់រយៈបងប្អូនមិនមែនប៉ាម៉ាក់ទេចា៎គឺបងប្អូនគាត់ជឿផ្សេងគ្នាអញ្ចឹងទៅគាត់ថាជឿអីព្រះគេមិនជឿព្រះយើងទៅចា៎តែសម្រាប់ខ្ញុំគឺព្រះមានតែមួយសម្រាប់ខ្លួនឯងចា៎អាយនិយាយបានថាជីវិតល្អប្រសើរគឺដោយសារតែព្រះអង្គដែរចាចំពោះការបៀតបៀនហ្នឹងគឺខ្ញុំអត់បោះបង់ចោលព្រះអង្គទេចាអរគុណច្រើនតើលោកអ្នកប្រកាសទេថាអ្នកជឿព្រះយេស៊ូវនឹងក្លាយជាអ្នកមានក្លាយជាបុគ្គលជោគជ័យចម្រុងចម្រើនផ្នែកសម្ភារៈនិយមដោយគ្រាន់តែមានជំនឿលើទ្រង់ឬសំអាងសិភៅនេះដើម្បីស្វែងយល់អំពីដំណឹងល្អដល់ពិតដែលមានចែងក្នុងព្រះគម្ពីរ